ប្រិយមិត្តរបស់ខេប៊ីយ៉ាងជាទីគោរពនិងជាទីមេត្រីស្ថាប័នជំនាញអាមេរិកបញ្ជាក់អំពីប្រសិទ្ធភាពវ៉ាក់សាំង Pfizer ចាក់លើកុមាររហូតមកទល់នឹងពេលនេះរដ្ឋបាលចំណីអាហារនិងឱសថរបស់សហរដ្ឋអាមេរិកហៅកាត់ថា FDA បានអនុញ្ញាតឲ្យប្រើប្រាស់វ៉ាក់សាំងដ៏ល្បីល្បាញនៅលើពិភពលោករបស់អាមេរិកនិងអាល្លឺម៉ង់ Pfizer BioNTech សម្រាប់ចាក់ទៅលើកុមារដែលមានអាយុចន្លោះចាប់ពី12ឆ្នាំរហូតទៅដល់ 15 ឆ្នាំក្រោយពេលដែលរកឃើញថាវ៉ាក់សាំងនេះមានប្រសិទ្ធភាពនិងសុវត្ថិភាពខ្ពស់នៅក្នុងការទប់ស្កាត់ការឆ្លងរីករាលដាលពីជំងឺ COVID-19 សារព័ត៌មាន Washington Post បានផ្សាយថារដ្ឋបាលចំណីអាហារនិងឱសថរបស់សហរដ្ឋអាមេរិក កាលពីថ្ងៃទី 10 ខែឧសភា 2021 បានប្រកាសថាវ៉ាក់សាំងបង្ការជំងឺ COVID-19 ជាលើកដំបូងសម្រាប់ការប្រើប្រាស់ជាបន្ទាន់នៅក្នុងការចាក់ទៅលើកុមារដែលមានអាយុចាប់ពី12ឆ្នាំឡើងទៅដោយពង្រីកការចាក់វ៉ាក់សាំង Pfizer BioNTech ទៅដល់កុមារមុនពេលការបើកបាក់វេសនាការហើយក៏ជាព្រឹត្តិការណ៍ដ៏សំខាន់មួយនៅក្នុងប្រទេសដើម្បីប្រយុទ្ធប្រឆាំងទៅនឹងវីរុស COVID-19 ការសម្រេចចិត្តចាក់វ៉ាក់សាំងចំនួន2ដងនេះគឺមានសុវត្ថិភាពនិងប្រសិទ្ធភាពសម្រាប់មនុស្សវ័យជំទង់ដែលផុសតាងបានបង្ហាញថាសាលារៀនអាចមានហានិភ័យទាបប្រសិនបើមានវិធានការការពារល្អដូចជាការពាក់ម៉ាស់និងការរក្សាគម្លាតសង្គម ពោដែនមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សក៏ប៉ុន្តែវ៉ាក់សាំងត្រូវបានត្រៀមរួចជាស្រេចដើម្បីបង្ការទំនុកចិត្តនៅក្នុងការបន្តសកម្មភាពដោយផ្ទាល់ដែលត្រូវបានគេចាត់ទុកថាគឺជាចំណុចស្នូលនៅក្នុងការធ្វើឲ្យស្ថានភាពវិលត្រឡប់មករោគសភាពប្រក្រតីឡើងវិញការសិក្សាមួយបានរកឃើញថាកុមារកម្រធ្លាក់ខ្លួនឈឺធ្ងន់ធ្ងរដែលបង្កឡើងដោយជំងឺ COVID-19 ប៉ុន្តែគេមិនអាចមានវិធីណាមួយអាចប៉ាន់ស្មានទៅលើមនុស្សពី3នាក់ដែលធ្លាក់ខ្លួនឈឺឬវិវត្តទៅជារោគសញ្ញាដ៏កម្រនិងគ្រោះថ្នាក់នៅក្នុងចំណោមអ្នកស្លាប់ជាង 5,81,000 នាក់ដែលបង្កឡើងដោយជំងឺ COVID-19 នៅសហរដ្ឋអាមេរិកមានតែប្រហែលជា300នាក់ប៉ុណ្ណោះដែលជាមនុស្សមានអាយុក្រោម15ឆ្នាំដោយករណីនេះអាចចាត់ទុកថាគឺជាផ្នែកមួយនៃចំនួនសរុបប៉ុន្តែចំនួននេះលើសពីចំនួនដែលកុមារស្លាប់នៅក្នុងរដូវផ្ដាសាយដ៏អាក្រក់ផងដែរ